លំហាត់ទី3គេឲ្យអនុគម n x ស្មើនឹង ax ការ៉េ + bx + c អឺស្វ័យគុណ x រកតម្លៃនៃ abc បើ s នៃ0ស្មើដក1 s នៃ0ស្មើនឹង0ហើយ s សកងនៃ0ស្មើនឹង3អានេះមានទាំង s prime មានទាំង s សកងហើយរក3តម្លៃទៀតអញ្ចឹងបើរក3តម្លៃវាតើតមាន3សមីការរកតម្លៃនៃ a b c មាន s នៃ x ស្មើនឹង a x ការ៉េ + 3x + c កតានឹង e ស្វ័យគុណ x អានេះវាប្រមាណទីគុណណាមែនទេអញ្ចឹងបើប្រមាណទីគុណយើងប្រើតាម derivative ផលគុណអុយគុណនឹង v អុយ prime v + v prime អុយអញ្ចឹងយើងបាន a prime x ស្មើ derivative យកមកទៅអាខ្នេះ prime មុនណាបាទខ្នេះ prime មុនអញ្ចឹងខ្នេះអាកតានេះ prime មុនវាបានមក 2a x អានេះព្រីមមកបាន3ចុះនេះព្រីមទៅបាន0តតានឹង e ស្វ័យគុណ x តមកបកអីគេ v ព្រីមវៃព្រីមនេះព្រីមម្ដងប៉ណ្ណា e x ហ្នឹងព្រីមបានអី e x តតា e x កតានឹង a x ការ៉េបក 3x បក c ទាញជាកតាតាតែពេលយើងទីអើជាកតាអានេះទីនេះចេញមកសល់អានេះនឹងអាខ្នេះអញ្ចឹងបាន a x ការ៉េបាទសល់អាម្ដុំនេះសល់អាម្ដុំនេះនិងម្ដុំនេះអញ្ចឹងយើងរៀបតាមរំដាប់ឲ្យស្អាតមក 2a x + 3 x + b + c អើស្វ័យគុណ x អញ្ចឹងយើងត្រូវទាញរក s សកងមួយទៀតដោយប្រើរូបមន្តដ ael ណាប្រើរូបមន្តដ ael អានេះវាចូលរឿងផលគុណអុយគុណនឹង v ណាអាម្ដុំនេះអុយអើនេះ v អញ្ចឹងប្រើអុយ v អញ្ចឹងយកអាក្នុងវងកញ្ចក់នេះមកព្រីមសិនបានអីនេះ 2a x អានេះ 2a អានេះ b ចុះឡើយនេះ b នឹង c វាអត់ជាប់បញ្ញត្តិ x អាហ្នឹងជាចំនួន t អញ្ចឹង derivative ទៅ0 x បូកនឹងតតែលយកនេះព្រីមអឺអិចតតែលហើយទៅគុណនឹងកតានេះវិញអឺអិចការ៉េបូកពីអឺអិចបូកបេអិចបូកបេបូកសេកុំមកទាញអឺជាកតាទៅអេសកោស្មើនឹងសល់អីគេ a x ការ៉េនេះសល់នេះយើងគិតថាក្នុងវងកញ្ចក់នេះក្នុងវងកញ្ចក់នេះបូកបញ្ចុះនេះមកនេះតែឡាពេលនេះនេះអានេះជាមួយនេះបូកគ្នាចូលតើបាន 4a x ចុះ 3x x តែតាមទៀត 2a 2a អានេះ b នឹង b 2b 2a 2b c អឺស្វ័យគុណ x ប៉ណ្ណឹងហ៎យកគេបានទី1 s នៃ0 s នៃ0ស្មើ s នៃ0ស្មើដក1អញ្ចឹងជិះនោះចូលទៅងាត់នេះជិះនោះចូលឃើញសេហ្នឹងណាបាននេះ0 0សសេសេអឺស្វ័យគុណប្រមាណអឺស្វ័យគុណ0ស្មើ1អញ្ចឹងនឹងសតសេទេបំរាប់ស្មើដក1អញ្ចឹងឃើញសេ1ហើយបំរាប់ទី2អេព្រីមនៃ0ស្មើនឹង0ចំណុចចូលទៅអេព្រីមនេះអេព្រីមហ្នឹង0អត់នឹងសល់0 0 0សល់ b c ចុះនេះអឺស្វ័យគុណ0ស្មើ1ណា
េលយើងជួនចូលទៅចេញអឺស្វ័យកុន0អឺស្វ័យកុន0ស្មើ1បាទអញ្ចឹង b បូក c ស្មើនឹង0នោះយើងទីបាន b បូក c c ដក1ដក1ស្មើ0អាចទីរក b បាន b ស្មើ1បាន b បាន c ដែលរក a មួយទៀតនឹងទី3 s កង0ស្មើ0 0 0អញ្ចឹង 2a បូក 2b បូក c អឺស្មើកុន0ស្មើ1មិនបាច់ដាក់បំរាប់ស្មើ3នោះនេះបាន 2a នៅដែរឡា b b ជំនួស1ចូលទៅទៅជា2 c ដក1ស្មើនឹង3ចានេះទៅជា 2a ស្មើ2អញ្ចឹងឬទីបាន a ស្មើ1ដូចនេះ a 1 b 1 c ដក1